បាទនេះគឺជាការវឹកហាត់របស់អុយ17ខាត់ស្ទឹងត្រែងនេះគឺជាការវឹកហាត់របស់អុយ17សំជាក់ឡើងវិញនៅខេត្តសឹងត្រែងនៅទីលានមណ្ឌលកីឡាខេត្តសឹងត្រែងផ្ទាល់តែម្ដងអូញ៉ាអុយយ៉ាប៉ាបាទញ៉ាមួយព្រួយជើងគោចូលចូលចូលGo go go លាកីឡាករពាក់លេខ9ផ្ទៃក្នុងបាទបោះខ្សែកាពីខ្សែកាពីបោះអែលឆ្វេងកាពីញាក់មួយបោះទេបោះលេខ4លេខ4បដាលេខ4អត់ស្គាល់លេខទេបាទសំទោសនៅសាវឹកហាត់បាទបញ្ជូនបាល់ទៅខាងស្លាប់ស្ដាំបាទទុកបាល់បានដោយខាងក្រហមក្រហមបោះបញ្ជូនមកស្លាប់ស្ដាំស្ដាំបាទខ្ចីជើងបោះខាងស្លាប់ស្ដាំបត់ចេញទេបាទអូខេអូយក្បាច់កាច់ជ្រយលយណាទៅរួចទេអត់រួចទេអូអត់ចូលទេបាទហើយ
យមួយទៀតអើយ៉ាងម៉េចដែរអត់ចូលទៀតហើយ 3-0 ខាងកោះមានព្រៀបមែនតើអូយមួយទៀតហើយអត់ទេទៅមិនរួចទេខ្សែការពារទប់ជាប់បញ្ជូនឡើងបដាឡើងហើយបោះទេអូញាក់ដាច់មួយទៀតបោះហើយបាទខាងក្រហមគ្រប់គ្រងបាល់ស៊ីទេបាទបោះហើយអត់ទេកាត់យើងទប់ជាប់បាទសូមអរគុណសូមបញ្ចប់ត្រឹមហ្នឹងសុតអើយអាយវ៉ាញ់អើយចាំបានណាណាទូទូអត់ហើយមកណាទូទូអត់មកមកអើយណាដល់គ្រូបង្វឹកចាំខាត់ស្ទឹងត្រែងសុកសំអាតនឹងលោកគ្រូ